ធម្មតានោះទេម្យ៉ាងទៀតខ្ញុំមានរាជបុត្រាពេលនេះខ្ញុំត្រាប់បញ្ជាឲ្យរាជបុត្ររបស់ខ្ញុំដើម្បីរាជកិច្ចទៅជាដែននគរមិនដឹងជាពេលណានឹងបុត្រពលចូលទៅដែននគរនោះទេអូសមណែតាដូចតែបាត់មហាសីរបស់ខ្ញុំហាត់អីបានមិនឃើញជោគគាត់តោះបើដូចជាទេរងចាំមើលនាងមួយទឹកសិនមហាសីតាឡើងមកណាអរគុណព្រះស្វាមីហើយតៃអូចាប់តើព្រះស្វាមីថ្ងៃនេះឡើងបង្គល់ព្រះស្វាមីតាមានរាជកិច្ចអ្វីដែរឆាប់មានសវណ្ណីមកណាបបិនព្រះស្វាមីថ្ងៃនេះខ្ញុំម្ចាស់ឡើងមកបង្គំគាត់ដល់ម្ចាស់បងគ្មានព្រះរាជកិច្ចអ្វីនោះទេគឺឡើងមកបង្គំដល់ព្រះម្ចាស់បងដូចសពម្ដងទៅណាព្រះបើម្ចាស់ជាការប្របីខ្លាំងណាមិនអីនោះទេបើឡើងបង្គល់ដូចជាការស្តប់មួយដងហើយស្អីដឹងទេចាប់តាំងអំពីយើងឲ្យរាជបុត្រារបស់យើងដើម្បីធ្វើរាជកិច្ចទៅជាដែននគរមិនដឹងជាថ្ងៃណានឹងបុត្រពលយើងរបស់យើងវិលចូលទៅដែននគរនោះទេប៉ុន្តែឲ្យព្រះស្វាមីតាមសពថ្ងៃនេះខ្ញុំមិនចាស់សบายនៅក្នុងព្រះរិហារតីខាងណាព្រោះថាបុត្រារបស់យើងក៏បានរៀនចេះចប់សពរបស់ហើយនៅមុនវិជាការទាំងឡាយមិនតែប៉ុណ្ណោះបុត្រារបស់យើងបានតែយើងទៅមើលកងទ័ពនៅឯជើងដែនមហានគរព្រមទាំងអាណាបជានារីទាំងអស់អូនសប្បាយចិត្តខ្លាំងណាស់ម្ចាស់បងមិនតែប៉ុណ្ណោះសប្បាយចិត្តយ៉ាងនេះក៏ប៉ុន្តែចង់ឲ្យរាជបុត្រារបស់យើងមានហេតុអ្វីនោះមិនមែនហើយព្រះអង្គអាងទូងគង់សូមក្រាបថ្វាយបង្គំព្រះអង្គអូល្អហើយទាំងព្រះអគ្គមហេសីសូមឲ្យព្រះអង្គទាំងពីរព្រះអង្គមានបជន100ឆ្នាំក្រាបទូលអូល្អឡើងមកតែមានការអីទៅតាមការពិតអ្នកយាមឲ្យតំណែងថារាជបុត្រព្រះអង្គស្ដេចយាមមកហើយក្រាបទូលអូបុត្រយើងស្ដេចយាមមកជាដែនកោវិញហើយណាឡៃសេឆាប់ឡើងណាឆាប់ទៅនាំបុត្រយើងមកទូរាជជារាជបុត្ររបស់យើងវិលចូលទៅដែនកោថ្ងៃនេះហើយយាមតាមព្រះអង្គបើមានណាបិចណាទូព្រះបង្គំរស្មីវងសូមក្រាថ្វាយបង្គំក្រាបទូលអូល្អហើយរស្មីវងបុត្របិតាកណាថ្លៃពិសេសពិតដាបិតាអូយអ្នកព្រះអង្គខ្លាំងណាស់លោកនេះបិតាក៏ដឹកដល់បុត្រដែរយ៉ាងម៉េចទៅហើយរស្មីវងបុត្របិតាកណាថ្លៃពិសេសព្រះបិតានៅជាដែននគររបស់យើងប្រជារាស្ត្រព្រមទាំងកងទ័ពបានទុកទុកយ៉ាងណាដែរបុត្របងបុត្របិតាជាអង្គម្ចាស់ជីវិតបុត្រចាស់ថ្ងៃហើយដល់ទូព្រះបង្គំជាខ្ញុំពរត្រឡប់មកពីការសិក្សាជាមួយលោកតាព្រះមនីអេសីមិនតែប៉ុណ្ណោះព្រះអង្គក៏បានត្រាស់រិះបញ្ជាឲ្យទូព្រះបង្គំទៅត្រួតពិនិត្យចំពោះកងទ័ពនៅឯជាដែនមហានគរនិងសួរសុខទុក្ខនៃប្រជានុរាស្ត្រទៀតផងមែនទេក្រាបទូលជាការពិតណាស់បាត់ឥឡូវនេះទូព្រះបង្គំវិលត្រឡប់មកវិញដើម្បីទូថ្វាយឲ្យព្រះអង្គបានដឹងថានៅឯជាដែនមហានគរគ្មានខ្មាំងសត្រូវឯណានឹងឈ្លានពានទឹកដីនោះទេមួយយ៉ាងទៀតប្រជានុរាស្ត្រក៏រស់បានដោយសេចក្តីសុខសេចក្តីចម្រើនដែរណាក្រាបទូលអូប្របីណាស់រីក៏ត្រាប់បិតាបិតាសបាយក្នុងបរិហាតៃខ្លាំងណាស់បាត់កូនណាថ្លៃពិសេសជាការប្រសើរខ្លាំងណាស់បុត្រាសម្លាញ់មេដានៅពេលនេះតម្រេះវិជាការរបស់បុត្រក៏បានចេះចាប់សពគ្រប់អស់ហើយហើយនៅពេលនេះបុត្រារបស់មេដាក៏ធំពេញព្រះវលៈទៅហើយល្មមនឹងមានមហាសីនឹងគេហើយណាបុត្រណាអូបុត្រហើយបុត្រមេដាបិតាអញ្ចឹងបំណងបើមេដាបិតា
ចង់ឲ្យទូព្រះបង្គំជាខ្ញុំមានមហេសីហើយមែនទេក្រាបទូលបុត្រហើយបុត្រាបិតាបុត្រដឹងទេបិតាចង់ឲ្យបុត្រមានមហេសីដោយសារតែបិតាមានវ័យចំណាស់ណាស់ទៅហើយពេលដែលបុត្រាមានមហេសីនោះបុត្រនឹងឡើងក្រុងរាជជំនួសបិតាណាបុត្រណាគណៈត្រៃពិសេសពមេតាបិតាជាអង្គម្ចាស់ជីវិតបុត្រទូព្រះបង្គំដឹងថាព្រះអង្គមានការខ្វាយខ្វល់នៃទូព្រះបង្គំជាខ្ញុំដោយគិតឃើញនៃអនាគតពីព្រោះអីបើទូព្រះបង្គំមានមហេសីទៅទូព្រះបង្គំច្បាស់ជាឡើងក្រុងរាជជំនួសពមេតាបិតាតែទូព្រះបង្គំមិនទាន់ចង់បានមហេសីទេទូព្រះបង្គំទើបតែបញ្ចប់នៃការសិក្សាជាមួយលោកតាទូព្រះបង្គំចង់ដើរលេងឲ្យសប្បាយជាងនេះបន្តិចទៀតចាំទូព្រះបង្គំចង់បានមហេសីហើយនោះចាំទូព្រះបង្គំទូលថ្វាយដល់ព្រះមាតាបិតាតែម្ដងក្រាបទូលមិនអីទេបុត្រាបិតាបើបុត្រមិនទាន់ចង់បានមហេសីបិតាមកថាអ្វីនោះទេណាបុត្រណាថ្ងៃណាដែលបុត្រចង់បានបុត្រមកប្រាប់បិតាបិតានឹងនិយាយទៅដឹងជាក់ជាពំខានទេណាបុត្រគណាថ្លៃពិសេសព្រះមាតាបិតាឥឡូវទូព្រះបង្គំស្ដេចយាងមកពីឆ្ងាយមានការនឿយណាយណាស់អញ្ចឹងថ្វាយព្រះបង្គំលាអំពីព្រះមាតាបិតាទៅមហាដំណាក់ទូព្រះបង្គំសិនហើយណាក្រាបទូលយាងចង់ណាបុត្រណាទូព្រះបុត្រាបិតាសបាយក្នុងព្រះរាជហាតៃខ្លាំងម្លេះទេព្រោះប្រជារាជរបស់យើងនឹងជាដែននគរនោះឃើញថាបានຕົកខ្លាំងណាស់ផែស្អីអូនប្រពើព្រះចូលក្នុងរាជដំណាក់ទៅណាអូនណាស្ដេចយាងព្រះអង្គសប្បាយចិត្តជាខ្លាំងណាស់ដោយសារតែខ្ញុំបានឃើញព្រះមាតាបិតាមានបរិសុខភាពដ៏ធម្មតាគ្មានជំងឺដំកាត់អ្វីនឹងបៀតបៀនដល់ព្រះអង្គនោះទេម្យ៉ាងទៀតរាត្រីនេះចុះហេតុអ្វីបានជាអារម្មណ៍របស់ខ្ញុំខុសផ្លាច់ដល់ធម្មតាបែបនេះទៅវិញដំលុកយ៉ាងត្រជាក់នៃប្រជានរាធ្វើឲ្យ
ព្រះរាជនគរបានសេចក្តីសុខសេចក្តីចម្រើនជាទីបំផុតអូទេវតាលោកអើយខ្ញុំមានការខ្វាយខ្វល់ជាខ្លាំងណាស់នៅពេលដែលខ្ញុំឡើងមកបង្គំគាល់ដល់ព្រះមាតាបិតាព្រះអង្គតែងតែទូលថ្វាយថាចង់ឲ្យខ្ញុំមានមហេសីពីព្រោះអីទ្រង់កាន់តែមានវ័យចំណាស់ណាស់ទៅហើយបានកាលណាខ្ញុំមានមហេសីទៅព្រះអង្គច្បាស់ជាផ្ទៃសេរីរីសម្បត្តិឲ្យខ្ញុំជាអ្នកដឹកគ្រប់គ្រងខ្ញុំនឹងដោះស្រាយរាល់រាជកិច្ចជំនួសព្រះមាតាបិតាខ្ញុំបានតែខ្ញុំមិនទាន់បានសម្លឹងឃើញស្ត្រីណាម្នាក់ដែលខ្ញុំសពរាជហារតីតាល់តែសោះកូនលោកនិមន្តសពុកមន្ត្រីដែលមានឧឆោមលោកប៉ះយ៉ាងអរប្រសើរដែលចូលខ្លួនមកឲ្យខ្ញុំជ្រើសរើសធ្វើជាមហេសីតែខ្ញុំមិនបានសពប្រតិយនោះទេឬមួយក៏ខ្ញុំមិនទាន់ដល់គូព្រេងទីដឹងអឺឥឡូវនេះចូលទៅកាលាបន្ទុំសិនចាំថ្ងៃស្អែកខ្ញុំនឹងយកដំណឹងអស់ទាំងនេះទៅទូថ្វាយដល់ព្រះមាតាបិតាអើចូលទៅកាលាបន្ទុំសិនបងនាងផ្ទាល់មាសមែនទេមែនហើយព្រះអង្គម្ចាស់អូផ្ទាល់មាសនាងអើយទូព្រះបង្គំការក្នុងត្រកូលអង្គព្រះមហាក្សត្រស្ត្រីដែលមានរូបល្អនៅនាមអាណកោទូព្រះបង្គំបានគួយគួនអស់ហើយតែគ្មានរូបឆោមលោកពណ៌ល្អដូចជាបងនាងយ៉ាងនេះទេបងនាងស្អាតណាស់ទូបង្គំចាប់បានបងនាងធ្វើជាមហេសីណាស្រីស្អាត
ុតលាមងឯមានឯគ្វីសសាសម្លេងពីរោះណាអូនអើយបកកែក្នុងត្រកូលអង្គព្រះមហាក្សត្របងម្ដាយបានស្ដាប់មនុស្សស្រីឯណាដែលមានវិចារពីរោះផ្អែមល្ហែមយ៉ាងនេះទេនេះជាលើកទី1ហើយសម្រាប់ព្រាបបងដែលបានជួបនឹងអូនៅក្នុងរាត្រីនេះអាតលមីអូនបងសង្ឃឹមញញឹមទុកនៅក្នុងចិត្តថានាងជាគូព្រេងពីអតីតជាតិជាមួយនឹងបងពុតប្រកបណាបានជាពនាងអត់ដែលត្រសែតមកដល់នាមហាដំណាក់ទូព្រះបង្គំបែបនេះអញ្ចឹងទូព្រះបង្គំសង្ឃឹមថារាត្រីនេះគឺជារាត្រីទឹកខ្មុំរវាងយើងទាំងពីរនាក់ហើយណាអូនណាប៉ាត់មែនហើយព្រះអង្គម្ចាស់នៅក្នុងរាត្រីនេះខ្ញុំម្ចាស់នឹងនៅថ្នាក់ថ្នមព្រះអង្គម្ចាស់ខ្ញុំម្ចាស់មិនតាណាចាត្រង់នោះទេណាព្រះបងអរគុណហើយតលមីអូនអញ្ចឹងម្ចាស់អូនស្រីយើងជួបទៅកាលាបន្ទុំជាមួយនឹងបងទៅណាអូនណាព្រះបងម្ចាស់ត្រង់យាងចាំណឹងនៅជ្រៀងថ្នាក់ថ្នមបបេព្រះអង្គម្ចាស់ឲ្យត្រង់ផ្ទំឡងលក់ណាព្រះបងព្រះអង្គម្ចាស់ត្រង់តែនៅរាត្រីនេះមានខ្យល់ចំណោះមកត្រជាក់ខ្លាំងthank you.
ខ្ញុំនោះទេចុះហើយដើម្បីបានជាបាត់នាងសូនឈឹងមិនមានទៅវិញតែនាងនៅណាផ្ទាល់មីអូនតើអូននៅណាទេបងនឹកអូនខ្លាំងណាស់ផ្ទាល់មីអូនអើយអើដើម្បីបានជាអូត្រូវចាក់ជាឆ្ងាយអំពីបងបែបនេះបងត្រូវតែស្វែងរកអូនឲ្យតោះតែឃើញយប់នេះដួងច័ន្ទចែងចាំងរះសមីចំផ្លែធម្មជាតិក៏ប្លែកខុសពីធម្មតាជំនោបបាក្រអុកលន្កាឋានៈធនោដោយលោកហដ្ឋាដោយហដ្ឋាទុនត្រជា
យប់នេះគឺយប់ណារីមានធម៌មើលវាសនាជប់ទេតាណែចិត្តយំមិនមកមិនឯងឃើញច្បាស់សំប្រដួងព្រះការពិតមិនគឺរូបពលិនជឿជាក់មិនមែនសុបិនរៀបបានលើកាន់ថ្នាក់ថ្នមរៀងកាយចិត្តនិនមានអើយណាហាក់បានជួបហាព្រះអិននេះសាខំស្រងខំស្រោយកលិនកើបីក៏មិនក្រោដូចក្លិនកលយ៉ាពេលរីស្រីរៀនត្រីក៏ក្លាយជាក្តីខកខានរឿងស្នេហ៍ស្រមោលជុំចាប់មិនបានសុខមិនបានវង្វេងបានជួបតែស្នេហ៍ណៃពនៀងតលាពនៀងណែណាហេតុអ្វីបានជាពនៀងមិនឆ្លើយតបជាមួយនឹងទូប្រាស់បង្កប់បែបនេះទៅវិញពនៀងណែណាតលាអូតាមការពិតពនៀងតលាមិនតន់ទៅណាឆ្ងាយអំពីមហាដំណាក់របស់ខ្ញុំទេអូតលាអូនអើយហើយដើម្បីបានជាអូនខ្លងប្រភពបែបនេះទៅវិញហើយបងសោះបីបងត្រកកអាប់អូនមិនតិចមកណាអូនណាតលមីតលមីអូនតលមីអូនតលមីកុំខ្លាចបងអីណាអូនណាតលមីអូនស្អាតណាតលមីតលមីអូនតលមីអូនអើយអូនអញមិនត្រូវខ្លាចបងទេណាអូនណាអញសំលេងអូនខុសផ្លាច់អំពីធម្មតាអញ្ចឹងអូនខ្ញុំមិនចាំដែរចូលក្នុងរាជណាក់ភ័យក្រាបទូលអូនអញភ័យមែនទេអញបងសុំទោសផងដោយសារតែបងស្រឡាញ់អូនខ្លាំងពេកទៅឲ្យអូនមានការភ័យផាត់បែបនេះទៅវិញណាតលមីព្រះប៉ាខ្ញុំមិនចាំសាច់អូនឯងក្តៅក្តៅអញ្ចឹងអូនអើយខ្ញុំមិនចាំតានបតោបងផងក្រាបទូលអូនអើយនិយាយអីអញ្ចឹងមើលឲ្យបងស្ទាបតិចមើលអើយកុំស្ទាបក្រោមប៉ះអោកណោបាយតែខ្លាចប៉ះអីប៉ះអោកណោមិនអីទេណោណាបងឲ្យបងសុំមើលមុខអូនតិចមើលមើលស្អីទេប្រអងអត់ដឹងបងមើលតិចមើលអត់ដឹងខ្ញុំមិនចាំក្រាបទូលទៀនអីនៅក្នុងកំណាត់របស់បងគ្មានអ្នកណាឃើញយើងទេឲ្យតែបងបានឃើញ
មកអូនហើយឲ្យបងសុំថាប៉ាក់សើតមកណាអូនណាដឹងស្អីឯងប៉ាអង្គក៏បខំមកណាមើលមើលអើយអូយបងសេ20ណាឡៃសេអញ្ចឹងហើយបាញ់ចិត្តធំក្លិតមហីតបមហីតបហីតបអីបើមនុស្សមកយប់អត់ស្គាល់ទឹកផងហើយហេតុអីបានជាបងឯងចូលមកក្នុងដំណាក់ខ្ញុំហើយក្លុំមុខក្លុំមាត់ខ្ញុំគិតថាបងឯងនឹងគឺជាមនុស្សស្រីទូងគុំឬព្រះអង្គទុំហើយបើមើលពមៀសង្ស័យព្រះអង្គកើតអីបានទៅចូលមកដំបងទូងគុំថាផ្លាស់សរងផ្លាស់កសែងនោះទៅងូតទឹកបាញ់បាញ់ផ្លាស់សរងនេះទៅងូតទឹកទេងូតទឹកតើហើយឮព្រះអង្គតលផ្លាទីនអូនតលមាសអូនហើយទូងគុំឆ្ងល់អត់តលផ្លាទីនអ្នកណាទៀតហើយទូងគុំឆ្ងល់រាល់ដងព្រះអង្គផ្ទុំដែលលឺអញ្ចឹងឯងត្រឹកហើយបងសេ20មិននឹកស្មានថារាត្រីនេះខ្ញុំគ្រាន់តែផ្ទុំតែបន្តិចបានសុបិនមិត្តឃើញនាងឈ្មោះហៅថានាងផ្ទលមាសស្អាតណាស់ស្អាតទេបងហ្នឹងហើយអឺបងមកជីវិតទូងគុំតាមពីកើតពោះម៉ែទូងគុំមកដែលឈ្មោះស្រីណាផ្ទលមាសមិនត្រូវខ្ញុំក៏មិននឹកស្មានថាពនាងផ្ទលមាសមានរូបឆោមលពាស់យ៉ាងអកបែបនេះទេបងឃើញពិតមែនហើយខ្ញុំឃើញច្បាស់នឹងបនេតរបស់ខ្ញុំអើទូងគុំជួយរកអើយពនាងស្អាតណាស់បងសេអើយអូតលមីហ៎ឯណានោះដេកចិត្តតក្តិតហ្នឹងបងឯងចេះតែនិយាយហើយមិនមែនទេហើយដេកដេកដេកដាក់គូតមកហ្នឹងណាដាក់ទៅនោះអត់ទេឲ្យអាខោនមើលវិញអើយ៉ាប៉ះយាយយាយបើថាងុយដេកអីអត់ព្រមទៅដេកអីនៅអខោនចប់មកទៅផ្ទះមើលមើលប្រងអស់ទឹកលុយហ្នឹងនៅម៉ានអ្នកហ្នឹងមើលអើយមើលអស់ហើយយាយុដេកអីចុងជិបជើងសរងផងប្រាប់អើយលោកកោតិចចេញចិត្តគាត់ហ្នឹងណាអ្នកអខោនបងឯងនិយាយអាណានៃទៀតហើយតែឥឡូវនេះបងឯងជាមនុស្សប្រុសទេបងជាយកសរងមនុស្សស្រីមកឆ្លៀកវាមិនស័កសមបើយ៉ាងណាសរងយកឲ្យម្ចាស់គេវិញនឹងស្រីក៏ដោយបើវាមួយខ្ញុំមើលតិចមើលក្រៅស្អុះពេកណាព្រះអង្គអត់មានលីអូឯងឯងគេថតចូលលីអូកាមេរ៉ាខ្មាស់គេយកសរងឲ្យគេមកឆ្លៀកសរងឆ្លៀកអីនោះអត់ចេះខ្មាស់គេខ្មាស់ឯងទេមកបងអើយលោកអើយមកកកូតសុទ្ធតែស្រែងបងសេអើយមកយកសរងវិញទេសរងនេះឆ្អេះមកខ្ញុំទុកឲ្យបងឯងឯលឿនអើយអើយសវត្តដល់កញ្ចាញ់ទេលោកអើយអូមិនកើតទេខ្ញុំត្រូវតែយករឿងអស់ទាំងនេះទៅទូថ្វាយអស់ពមេដាបេដាខ្ញុំបានដឹងសិនមេដាអត់ចាំមេដាមានរឿងអ្វីទៅបង្គំថ្វាយបង្គំក្រាបទូលអូហើយបុត្រាបេដាមានរឿងអីបានជាលោឡាឬដល់ដំណាក់របស់បេដាណាបុត្រអើអើទូប្រាប់បង្គំសូមព្រះជាទានទូផងទៅចុះដែលមករំខានពមេដាបេដាទាំងពាក់កណ្ដាលអាត្រិតបែបនេះមកក្រាបទូលតែណែទូប្រាប់បង្គំមានរឿងអីបុត្រមានរឿងអីឆាប់មានរីងបន្ទូលមកបុត្រមេដាបេដាអារម្មណ៍ទូប្រាប់បង្គំមិនស្ងប់ទេមិនស្ងប់ទេនៅពេលដែលទូប្រាប់បង្គំបានផ្ទុំក្នុងលោកអំបញ្ញមិញប្រងដឹងទីថាថាយ៉ាងម៉េចហ่าបុត្រទូបង្គំបានសុបិននិមិត្តឃើញអ្វីខ្លះនោះអ្នកក្រាបទូលសុបិននិមិត្តឃើញអីទៅបុត្រហាមេដាបេដាតែងតែមានព្រះសមណ្ឌីថាចង់ឲ្យទូប្រាប់បង្គំមានមហេសីមែនទេមែនមែនហើយបុត្រអូ
ឥឡូវនេះទូប្រាក់បង្គំបានស្វ័យរកស្រីម្នាក់ជាគូកំណាំចិត្តរបស់បុតហើយស្វ័យរកឃើញណាហើយកូនស្ដាយអង្គណាដែរទៅបុតហាមេតាបៃតានៅណាបុតទៅណាមិនមែននៅទីនេះទេទូប្រាក់បង្គំក៏មិនដឹងថានាងនៅឯណាដែរតែនៅក្នុងប្រឡោកសុបិននាងបាននិយាយប្រាប់ទូប្រាក់បង្គំថានាងគឺឈ្មោះព្រះនាងផ្ទិលមាសព្រះនាងផ្ទិលមាសមានថ្លៃពិសេសបុតមេតានេះគ្រាន់តែយកសុបិនតើបុតមិនមែនជាការពិតទេណាអូយបុតមេតាមិនស្រួលផ្កាយទេដឹងអត់ទេមេតាអត់ទេទូប្រាក់បង្គំមិនដែរមានអារម្មណ៍ដូចជាថ្ងៃនេះពេលដែលបានឃើញព្រះនាងផ្ទិលមាសនៅក្នុងដួងសុបិនទូប្រាក់បង្គំបែរជាទូប្រាក់បង្គំជាខ្ញុំមានការនឹករលឹកចំពោះព្រះនាងចង់បានព្រះនាងធ្វើជាមហេសីអូមេតាបិតាឥឡូវទូប្រាក់បង្គំមិនអាចគង់នៅនាមព្រះនគរបានទេទូប្រាក់បង្គំសម្រេចចិត្តថានឹងសូមការអនុញ្ញាតអំពីព្រះមេតាបិតាដើម្បីចេញទៅរកព្រះនាងផ្ទិលមាសតែម្ដងបុតបុតបុតបិតាបុតកុំទៅអីណាបុតណាព្រោះថាព្រះនាងផ្ទិលមាសនោះមិនដឹងនៅទីណាបើបុតស្ដេចយាងទៅនោះដោយបុតនេះទៅរៀបមជុលក្នុងបាត់សមុទ្រអត់ទេមេតាបិតាកុំទៅអីណាបុតណាទូប្រាក់បង្គំទូព្រះបង្គំនឹងពនាងខ្លាំងណាស់ទូព្រះបង្គំនឹងសំការអញ្ញាតអំពីព្រះអង្គដើម្បីស្វែងរកពនាងផ្ទិលមាសឲ្យតតទៅឃើញមន្ត្រាបីដាកុំទៅបីដាបីដាមិនឲ្យមកទៅទេអានោះបុតផងទេអូយបុតបីដាទូព្រះបង្គំនឹងពនាងផ្ទិលមាសណាបងអនុញ្ញាតហើយមែនទេអបតតាយើងទៅ
ណាបងអរគុណណាបិតាអើយព្រះមេតាទូព្រះបង្គំសូមអរគុណណាស់ដែលព្រះអង្គទ្រង់រៀបចារអនុញ្ញាតបែបនេះអូផ្ទាល់មីអូនអើយទោះបីជូននៅឆ្ងាយអស់ជាងមិនយ៉ាងណាក៏ដោយពុទ្ធបងត្រូវតែស្វែងរកពលនាងឲ្យកោះតែឃើញពុទ្ធរាមីតាមេតាបិតាបើយើងកុំឲ្យពេលវេលាមកអង្គយូរទូបង្គំថ្វាយបង្គំលាសិនហើយទូបង្គំលាសិនហើយព្រះស្វាមីខ្ញុំមកចាអណត្តិបុត្រយើងខ្លាំងណាស់គ្រាន់តែយកសបិនសោបុត្រារបស់យើងក្តីស្រឡាញ់ពេញទំហឹងតែម្ដងព្រះអង្គជាការពិតខ្លាំងណាស់រីកបុត្រាបិតាគន់តែសបិនមិត្តឃើញព្រះនាងផ្ដាល់មីបែរជាបុត្រស្រឡាញ់ទៅណាស់បុត្រាបិតាបិតានឹងជូនពរឲ្យបុត្ររកផ្ដាល់មីឲ្យឃើញចោះណាបុត្រាខ្ញុំមកចាសង្ឃឹមថាបុត្រារបស់យើងទៅស្វែងរកនាងតាមាននោះឃើញដោយថ្នៃបំណងផងចោះណាព្រះស្វាមីយើងធ្វើដំណើរចូលក្នុងរាជដំណាក់រងចាំរាជបុត្ររបស់យើងវិលត្រឡប់មកវិញតែជាងព្រះអង្គខ្ញុំបានថ្វាយព្រះបង្គំលីអំពីព្រះមេដាបិតាហើយដើម្បីស្វែងរកទេពធីតានៅក្នុងក្រុងសុវណ្ណរបស់ខ្ញុំព្រះនាងផ្ទាល់មានថ្លៃថ្លាមឆ្នាំជីវិតបងអើយ